បាទជម្រាបសួរពុកម៉ែបងប្អូនលោកយាយលោកតាពូមីងទាំងអស់គ្នាបាទដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំដែរបាទបាទថ្ងៃនេះដែរគឺនាំមកនៅអាពីតនកន្លះមកគ្រឿងបងប្អូនណាខ្ចែងញញស្អាតតែម្ដងជើងដៃខ្ចីលវក់តែម្ដងបងប្អូនណាបាទគឺគ្មានកន្លែងទាស់ទេបងប្អូនឃើញស្រឡាញ់ចង់បានតែម្ដងបងប្អូនជើងបាទឡានជើងនេះដែរស្អាតគ្មានកន្លែងទាស់ទេបងប្អូនណាបាទឡានជើងនេះដែរគឺដឹកកម្មករុចចាក់បងប្អូនណាហើយលោចង់ដកវិ
nấu mình ta lụ lan cho lôi xong tên đi kia bên mong bọn dương mà lan dương tên mò thay không có tổng phèm đập một mùi ấy lâu dương lụ bên trong tay mà mơn đô la cho cha dây khi này tiêu không có bạn mà mơn đô la cho cha dây khi này bạn chọc bạn mong bọn bạn và bọn bọn mình trong nắp rộng được có trong màn lan bí tôn cả lá bọn bọn á complete lại lịch nó nông chân nông chương bọn bọn chương bạn រុះរនឡើងខសាក់សួរព័មមានបានបងប្អូនណាបានអាចសាក់សួរបានកុំក្រែងចិត្តក្រែងថ្លើមអីសន្តិគ្នាអីទេបងប្អូនណាបានជាមួយនឹងពីតនកន្លះយើងនេះដែរលោកក្នុងតម្លៃទូថ្លៃមែនទេបងប្អូនណាបានលោកក្នុងតម្លៃខាត់ប្រញាប់លុយយកទៅសងទៅនីគេវិញបងប្អូនយើងបានប្រូដាក់អ្នករោងចក្រអ្នករោងចក្រចុះអស់ហើយគឺគ្មានអ្វីទីពឹងទេគឺមានតែលក់ឡានសងគេវិញទេបងប្អូនយើងបាទ អញ្ចឹងដែរនេះដែរម៉ាស៊ីនរបស់យើងប៉ុណ្ណាខ្ចីញញខ្ចីលវក់តែម្ដងបងប្អូនយើងបាទគឺគ្មានអោយបងប្អូនទាស់ចិត្តអោយបងប្អូនអត់អន់សម្ពន្ធចិត្តត្រង់ណាទេជាមួយនឹងអាពីតោនកន្លះឆ្នាំកៅ6ខ្ចីញញនេះដែរបងប្អូនបាទលោកក្នុងតម្លៃសមរម្យបាទតម្លៃធូរថ្លៃបងប្អូនណាឡានស្អាតដៃជើងជើងក្រុមហាប់ណែលល្អជាមួយនឹងសម្បកកង់ថ្មីថ្មីបាទធានា 100%គឺយកទៅប្រើពិតជាពេញចិត្តពេញភ្នែកតែម្ដងបងប្អូនណាបាទឡើងត្រង់ហើយទៀតបងប្អូនណាបាទមកកុំភ្លេតែម្ដងបងប្អូនយើងនឿយទិញទៅយកទៅប្រើតែម្ដងបងប្អូនណាមិនបាច់ចាំជួចជុលមិនបាច់ធ្វើអ្វីទៀតទេជាមួយនឹងពីតនកន្លះនេះដែរបងប្អូនណាបាទស្អាតមែនតែនបងប្អូនណាបាទភ្លើងសញ្ញោភ្លើងស្តុបនៅមកកុំភ្លេតែម្ដងឯកសារគ្រប់បងប្អូនណាបាទ bằng phun plow chi ấy mà complete tem đóng một phần chương sạch đây sạch thân nam ấy nó mà gặp play tem đóng một phần là bạn nó sạch nó lần tem đóng mưa tàu nó chạy nhanh tem đóng một phần chương đầm lại mà mơn đi cho cha khi này bằng phần là trong màn ru rồi lang lồng mồm vô tập ra bằng phần là bạn xâm ra bằng phần để trong màn lan vô tập ra từ mình khó bấm nong lại trong này tem mơn đô la bạn mà mơn đô la nó cho cha khi này tiếp bằng phần là bạn បងប្អូនបានឡានស្អាត់មែនតើមើលតោះហ៊ានដៃផ្នែកជ្រុងបងប្អូនណាបាទប៉ាលេខភ្នំពេញ3A3321បងប្អូនយើងបើចង់បានខលលេខនៅក្នុងជ្រុងជើងបងប្អូនយើងបាទហើយកុំភ្លេចចុចចុយឡាយ Subscribe នៅក្នុងមួយមួយមកដើម្បីទទួលបានព័ត៌មានថ្មីថ្មីបានចឹងនេះអរគុណច្រើនមកចំណាយពេលវេលាមានតម្លៃទស្សនាវីដេអូរបស់ខ្ញុំ Please Subscribe and Subscribe me bye bye everybody bye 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 bye